ការជួយនោះដែលជួយចងកម្មវិធីមកមុខមកបាទមកមកមិនទាន់អាចមិនទាន់មានគូផងចាប់បានគូតោះតោះអត់ហ៊ានចូលជិតក្នុងកាមេរ៉ាចូលឆ្ងាយតិចមួយពីរពីរកាលាបីហេញីមែអត់កូនកន្លងគាត់លើអើយប៉ុន្តែតែបោះមែនទេអត់ដឹងទេតាតាមួយចាំស្រោបងពីរពីរកែសាអនុញ្ញាតឲ្យកូនប្រុសនិងកូនស្រីក្លែងជ្វេងស្ដាំទៅជាម្លេះខាងក្រោយតាមមិត្តភក្តិមួយណាដែលមានវ័យចំណាស់ជាងគេបងឲ្យគាត់ទៅឆាប់ដល់គុំបានបង